Today ISP get connected ខ្ញុំបាទសូមបន្តទៅព័ត៌មានមួយទៀតបាទព័ត៌មាននេះគឺថាសម្ដេចកលាហោមសខេងដកអាយដាមសេងសវណ្ណរាពីសមាជិកចោះជួយខេត្តមណ្ឌលគិរីបាទយ៉ាងម៉េចបាននៅសុកសុកដកអាយដាមម្នាក់អញ្ចឹងបាទអញ្ចឹងខ្ញុំសូមអានព័ត៌មានបន្តិចចុះគេលោកសាធារណជនមិនបានជ្រាបសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសេចក្តីសម្រេចលេខ140សសរដកបាទបានដកអសមជាស្រ័យសសរបានដកអេដាមសេងសវណ្ណរាអនុរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពចេញពីសមាជិកក្រុមការងារថ្នាក់ជាតិចុះជួយខេត្តមណ្ឌលគិរីដាក់ចំនួនមកវិញដោយលោកមាសប្រុសប្រធានរដ្ឋបាលសាលាដំបងខេត្តមណ្ឌលគិរីយោងតាមសេចក្តីរាយការណ៍ពីខេត្តមណ្ឌលគិរីបានឲ្យដឹងថាការដកអេដាមសេងសវណ្ណរានេះគឺដោយសារមន្ត្រីជាន់ខ្ពស់រូបនេះជាប់ពាក់ព័ន្ធនឹងករណីឈូសឆាយនិងទន្ទ្រានយកដីព្រៃនិងដីចំការស្រល់សាធារណៈរបស់រដ្ឋនៅខេត្តមណ្ឌលគិរីរាប់ពាន់ហិកតាធ្វើជាកម្មសិទ្ធិសួនតួបើយោងតាមឯកសារដែលទូទួល TNM TV ទទួលបានគឺថាអេដាមសេងសវណ្ណរាមានការជាប់ពាក់ព័ន្ធរំលោភយកដីធ្លីរបស់រដ្ឋដែលមានអាជ្ញាធរមូលដ្ឋានចុះហត្ថលេខាទទួលស្គាល់ផងដែលមានទីតាំងស្ថិតនៅភូមិពូរាំងជាង40ហិកតានិងភូមិពុះស្យាមជាង20ហិកតាក្នុងឃុំសែនមនោរមស្រុកអូរាំងខេត្តមណ្ឌលគិរីនិងនៅភូមិអន្ទ្រះជាង900ហិកតាក្នុងឃុំអូ4លើស្រុកកោះញែកខេត្តមណ្ឌលគិរីបាទសូមជម្រាបថាអេដាម40អលអសសម្បជាស្រ័យអេដាមស្វាយសំអាងអភិបាលខេត្តមណ្ឌលគិរីបានសម្រេចដកហូតយកដីទាំងអស់នោះមកធ្វើជាសម្បត្តិរដ្ឋវិញហើយតាមរយៈលិខិតលេខ063/19សចនចុះថ្ងៃទី24ខែកក្កដាឆ្នាំ2019ក្រោយពីរកឃើញថាអេដាមសេងសវណ្ណរាជាអ្នកជាប់ពាក់ព័ន្ធរឿងឈូសឆាយនិងកាន់កាប់យកដីរដ្ឋជិត1000ហិកតានៅក្នុងស្រុកកោះញែកដោយឡែកគេនៅពុំទាន់ដឹងថាមានលិខិតផ្លូវការណាមួយរបស់សាលាខេត្តមណ្ឌលគិរីដកហូតដីធ្លីរបស់អេដាមសេងសវណ្ណរាដែលបានកាន់កាប់នៅស្រុកពារាំងជាង60ហិកតានៅឡើយទេរួមមកដល់ពេលនេះបើយោងតាមមាត្រា254នៃច្បាប់ភូមិបាលបានចែងថាការប៉ះពាល់កម្មសិទ្ធិនៃទ្រព្យសម្បត្តិសាធារណៈត្រូវផ្ដន្ទាទោសឬក៏ជាបទជាប្រាក់ពី5លានទៅ50លាននឹងដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំបាទនេះគឺជាការមួយដែលមានកំហុសឆ្គងបាទទើបលោកបាទទើបសម្ដេចកលោមសោះខេងសម្រាប់ដកលោកសេងសវណ្ណរាពីសមាជិកចោះជួយខេត្តមណ្ឌលគិរីបាទជុំវិញករណីនេះមានគេរិះគន់ច្រើនណាស់បាទគេថាថ្នាក់ជាតិបានដាក់ឲ្យគាត់ទៅពង្រឹងនៅខេត្តបាទដើម្បីមើលប្រជាពលរដ្ឋនៅខេត្តមណ្ឌលគិរីហ្នឹងប៉ុន្តែបែរជាគាត់ទៅទន្ទ្រានយកដីរបស់រដ្ឋទៅវិញហើយយកដីចំការស្រល់ទៅវិញវាខុសបាទវាខុសនឹងឆន្ទៈដែលថ្នាក់ដឹកនាំបញ្ជាទៅឲ្យពង្រឹងនេះមិនឲ្យទៅវិញគាត់បែរជាមិនទៅពង្រឹងទៅជាបំផ្លាញបំផ្លាញយកទ្រព្យសម្បត្តិរដ្ឋយកមកធ្វើមានបានរបស់ខ្លួនឯងហើយកន្លងមកលោកម្នាក់នេះក៏ធ្លាប់មានរឿងអាស្រូវស្នេហាដែរដែលខ្ញុំមិនដឹងថាគាត់មានប្រពន្ធហើយនៅឬមិនទេប៉ុន្តែមានព័ត៌មានមួយធ្លាយថាធ្លាប់សែនព្រានជាមួយកូនលោកមីភូមិនៅទីនោះទៀតអញ្ចឹងខ្ញុំមិនដឹងច្បាស់ដែរទេបាទបើសិនជាមិនច្បាស់ទេសូមអធិស្ឋានផងបាទហើយជុំវិញការដកនេះគឺប្រជាពលរដ្ឋក៏ដូចជាអ្នកនៅក្នុងខេត្តនោះគេអបអរសាទរណាស់បាទព្រោះថាយើងជាគណៈពង្រឹងថ្នាក់ជាតិឲ្យចុះទៅជួយនៅក្នុងខេត្តនោះបែរជាយើងធ្វើផ្ដេសផ្ដាសទៅវិញអាងអំណាចខុបខិតគ្នាជាមួយនឹងចវាយស្រុកជាមួយនឹងអាបាខេតរឿងនេះខុបខិតជាមួយនឹងលោកអាបាខេតបើតាមលិខិតនោះគឺមានលោកអាបាខេតសញ្ញេទៀតបាទហើយសញ្ញេហ្នឹងគាត់លិខិតយ៉ាងកប៉ិលិបំផុតឲ្យដែរបាទនេះដោយសារមិនដោយសារខុបខិតជាប្រព័ន្ធទើបអាចទៅកើតបើប្រជាពលរដ្ឋធម្មតាវិញដាក់ព្រំអីច្បាស់លាស់មានឈ្មោះច្បាស់លាស់
miền biển sao sông chỉ ba luôn cứ sẽ nhẹ bị bạn nè lục ơi lục bàn tay sầm rắp lục xây giờ văn ra đi vinh từ xe thì khách sao sông nước mình đang chỉ xây khúc khất nia khúc khất cho lá bạn đây họ quan hệ ta chẳng hai bạn sầm đại cái là hôm đó vì cái đạp bằng răng khai đông bàn tay đầm này người bắc quan nơi không có xuống cho được thoa đã chỉ anh nội ra khai thì cá nước dương mình toàn đăng tê thà ta lục rọt một tay cơ xuống cho được thoa còn sầm đại bẹp ná dương mình bạn đăng tê.